បាយមួយសិន ទៅឡើយគប់មកចាននឹងឡើយ តារា Facebook ខ្ញុំហ្នឹងតួឯកមកថតតួឯកនេះតួរងពងហូបបាយនេះតួឯកបាទបងប្អូនគាត់ហូបបាយជាមួយនឹងកណ្ដុរកណ្ដុរកណ្ដុរហ្នឹងគេហៅកណ្ដៅយើងហ្នឹងឆ្ងាញ់តាឈ្ងុយនេះអាខ្ញុំឆតហ្នឹងក៏មានអារម្មណ៍ថាឈ្ងុយដែរតែចេះហូបទេខ្ញុំអ្នកថតអត់ចេះហូបទេ គប់មុខអ្នក ធ្លាប់ម្ដងអឺគេដិតនឹងឈ្ងុយអាំងនឹងឈ្ងុយហ្មងហើយខៀវបាយមែនតើតែអាដាក់ជុំមាត់ហើយហ្នឹង ហូបចូល សុខចិត្តហូបមួយអំបិលមិនថាម៉េចទេយើងអត់ធ្លាប់ហូបតែធ្លាប់ហូបហូបអត់កើតឈ្ងុយមែនតើហ្មងឈ្ងុយដូចសាច់មាន់ចឹងតែចូលមាត់ហើយដល់ពេលរលេបលេបបញ្ចូលយើងអត់ដែរហូបចឹង មកគប់មកនឹងឡើយទៅ បែកបែកទូរស័ព្ទឡើយអញទូឯកក្នុងនេះ ទូឯកចេះខឹងអ្នកថតទូឯក។